សូមគោរពសួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំសារជាថ្មីជាមួយនឹងវីដេអូថ្មីក្នុងវីដេអូនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងប្រភេទកូនសំបុកបាទប្រភេទកូនសំបុកកូនសំបុកនេះគឺជាប្រភេទកូនសំបុក VIP បាទកូនសំបុកវាឯភីដែលអាយុរបស់វានឹងគឺ6ខែបាទអាយុ6ខែនេះជាកូនបាទជាកូនបង្កាត់កូនបង្កាត់របស់ខ្ញុំឯណាបាទកាលហ្នឹងគឺបង្កាត់ពីសំបុកទេបង្កាត់សាកអញ្ចឹងឥឡូវវាអាយុ6ខែហើយទើបតែដងចេញពីពីងចេញពីសំបុករបស់វា យកមកបំបែកបាទបារបស់វាគឺជាប្រភេទបាដែលល្អហើយវាខំល្អបាទខំនោះគឺខំត្រង់ក្បាលត្រង់មុខហើយនឹងពោះខំក្បាលហើយនឹងពោះណាបាទអញ្ចឹង 6 ខែហ្នឹងគឺបានតែពីសំបុកហ្នឹងទេហើយខ្ញុំអត់ទាន់បានសាកកូនសំបុកហ្នឹងអាម៉េចអាម៉េចទេ គ្រាន់តែថាបាររបស់វានឹងគឺប្រភេទបារល្អបារល្អមេល្អហើយប្រភេទនេះក៏មានឈ្មោលដែរបាទឈ្មោលមានតិចតួចបាទដោយសារឈ្មោលមួយចំនួនហ្នឹងគឺបងប្អូនយើងគាត់ចែកបាទក្នុងតម្លៃធូរធូរបាទគាត់ចែកយកមួយចំនួនធំចឹងទៅបាទមួយនេះរៀងធំណាអ្នកទាំងអស់គ្នាណា អញ្ចឹងនៅបាទកន្លែងនេះឈ្មោលហ្នឹងគឺនៅមានចំនួនតិចតួចនៅឡើយបើមេមេគឺនៅរៀងគួសមបើសិនជាបងប្អូនចង់បានប្រភេទកូនសំបុក VIP បាទដែលទើបតែដងចេញពីពីងថ្មីថ្មីទើបតែបានបាទ2ថ្ងៃ អញ្ចឹងបងប្អូនក៏អាចធ្វើការតាក់ទងមកខ្ញុំបានផងដែរតាមរយៈលេខទូរស័ព្ទ ក៏ដូចជា Facebook page ដែលខ្ញុំតែងតែដាក់នៅក្នុង comment ខាងក្រោមវីដេអូអញ្ចឹងប្រភេទនេះជាប្រភេទកូនសំបុកថ្មីថ្មីបាទនិយាយអំពីតម្លៃគឺធូរបាទ គិតជូនបងប្អូនធូរធូរហើយបើថាបងប្អូនបាទយកទៅរៀងច្រើនក្រមតិចគិតធូរហើយថែមជូនខ្លះទៀតបាទគិតធូរហើយថែមជូនខ្លះទៀតបើថាយករាយរាយអានេះគិតតែតម្លៃធូរធូរឲ្យដូចគ្នាបាទអញ្ចឹងតម្រាំតបានប្រមាណក្របហ្នឹងគឺចំណាយពេល 6ខែបាទ6ខែខ្ញុំក៏ចង់ធ្វើច្រើនដែរបងប្អូនទាំងអស់គ្នាតែឥឡូវហ្នឹងគឺបាទមិនទាន់មានកន្លែងបង្កាត់ទេណាអ្នកទាំងអស់គ្នាចាំមើលបន្តិចទៀតខ្ញុំនឹងបន្ថែមកន្លែងបង្កាត់ថែមទៀតហើយដាក់ឲ្យបានច្រើនសំបុកដើម្បីបំពេញតម្រូវការបងប្អូនទាំងអស់គ្នា បាទចំពោះមេមេនឹងគឺសិតតពងពេញពេញអស់ហើយព្រោះអាយុកាលវាសិតតែ 6 ខែបាទ 6 ខែអញ្ចឹងសិតអាចយកទៅបង្កាត់កើតហើយចាំមើលពេលណាខ្ញុំទំនេរខ្ញុំនឹងធ្វើការសាកមាត់របស់វានិយាយទៅប្រភេទត្រីជុលនេះខ្ញុំអត់សូវនិយាយពាក្យពេចដែលខ្លាំងខ្លាំងមួយចំនួនទេនិយាយទៅគឺលក្ខណៈគេហៅថារស់អត់បានយូរណាអ្នកទាំងអស់គ្នា និយាយទៅជាប់បាទអញ្ចឹងអត់សូវនិយាយពាក្យពេចណារៀងនេះទេអញ្ចឹងបងប្អូនតាមដានបងប្អូនយល់បងប្អូនដឹងហើយហើយព័ត៌មានបន្ថែមកុំភ្លេចធ្វើការឆាតមកខ្ញុំ Facebook ក៏ដោយបាទ Facebook Page ក៏ដោយអញ្ចឹងអរគុណហើយអ្នកទាំងអស់គ្នាសម្រាប់ការតាមដាននិងគាំទ្រតាំងពីដើមរហូតមកដល់ពេលបច្ចុប្បន្ននេះបាទអរគុណមែនទែនហើយបើសិនជាពេញចិត្តចូលចិត្តសូមជួយចុច Like ជួយចុច Subscribe អ្នកមួយមកបាទនិយាយទៅប្រភេទបាទធ្វើអា content តែ content ត្រីក្រឹមនេះ
bà dây bị lôi YouTube nó ngót bàn thì bà bọc ôn nó sập thứ quạt đằng sau ấy ngót bàn thì lôi YouTube nữa bà ta là mồm nó ngọt bà rồi năng ngày trong ao con trán xâm nhập cả cổng tro tầng bà đam rồi đào về bắt bón chụp nhóm chụp môi nó bị đau thay lâm sa thay nó bị cào tiền bà học con sôm chụp lấy